ទាល់គឺខ្ញុំកើតនៅក្នុងក្រុមគ្រួសារខ្មែរក្រៅមួយដែលពេលនោះគឺយើងមិនមានសញ្ជាតិយើងទៅបានបាត់បង់សញ្ជាតិទាំងសញ្ជាតិវៀតណាមនិងសញ្ជាតិកម្ពុជាដូច្នេះហើយគឺជីវិតមានការលំបាកហើយដើម្បីយើងអាចទទួលបានសេវាសាធារណៈក៏ដូចជាសិទ្ធិនៃការកាន់កាប់នានាគឺយើងចាំបាច់ត្រូវមានសញ្ជាតិមួយឲ្យពិតប្រាកដដូច្នេះខ្ញុំសំណាងដែលបានទទួលសញ្ជាតិកម្ពុជាហើយខ្ញុំមានសិទ្ធិក្នុងការចូលរួមក្នុងសង្គមក៏ដូចជាទទួលបាននូវសេវាសាធារណៈផ្សេងៗដូចជាការសិក្សាអប់រំសេវាសុខាភិបាលក៏ដូចជាការងារជាដើមជាការប៉ុណ្ណានៅពេលដែលខ្ញុំបានទទួលនៅអត្តសញ្ញាណប័ណ្ណក៏ដូចជាលិខិតឆ្លងដែនលើកទី1គឺជាពេលដែលខ្ញុំរីករាយមែនទែនបាទមានការអបអរសាទរហើយយើងរហូតដល់ជប់លៀងបាទជាមួយក្រុមគ្រួសារជាមួយមិត្តភ័ក្តិបាទហើយជាការប៉ុណ្ណាយើងសប្បាយដោយសារអីដោយសារយើងបានទទួលនៅសិទ្ធិពេញលេងបាទសិទ្ធិពេញលេងជាពលរដ្ឋម្នាក់បាទ